បាទសួស្តីអ្នកនរគ្នាឥឡូវយើងនឹងចាប់ផ្ដើមមករៀនមេរៀនទី1នៅថ្នាក់ទី6នេះបាទតែមេរៀនទី1នេះគឺនិយាយអំពីចំនួនបាទហើយមេរៀនចំនួននេះជារៀងរាល់ឆ្នាំបាទតាំងពីថ្នាក់ទី4ទី5ក៏យើងមានរហូតនៅក្នុងមេរៀនគណិតវិទ្យាបាទហើយក្នុងមុខវិជ្ជាគណិតវិទ្យាហើយចំនួននេះគឺយើងតែងតែរៀនអំពីការអាននិងសរសេរបាទគឺតើតើជាមួយនឹងអំណាចនិងសំឡេងចំនួនបាទខ្ញុំមានឧទាហរណ៍មួយហើយការអានចំនួនគឺយើងបែងចែកជាពីរគឺការអានចំនួនតាមខ្ទង់និងអានចំនួនតាមថ្នាក់ដែលយើងបានរៀនរួមមកហើយកាលពីថ្នាក់ទី4និងថ្នាក់ទី5បាទដែលនៅក្នុងការអានតាមថ្នាក់នេះគឺយើងចែកចេញជា3ថ្នាក់គឺអានតាមនៅថ្នាក់លៀនថ្នាក់ពាន់ហើយនៅថ្នាក់ឯកតាបាទហើយនៅអានតាមខ្ទង់គឺយើងមានខ្ទង់រាយខ្ទង់10ខ្ទង់100ខ្ទង់ពាន់ខ្ទង់ម៉ឺនខ្ទង់សែននិងខ្ទង់លានហើយខ្ញុំបានបំពេញឧទាហរណ៍របស់យើងនៅក្នុងតារាងរួចរាល់ហើយទៅតាមតារាងរបស់យើងបាទទៅតាមខ្ទង់នីមួយៗបាទហើយយើងមកមើលទៅទៀតបាទនៅក្នុងតារាងរបស់យើងគឺយើងបំពេញលេខ4នៅខ្ទង់រាយលេខ7នៅខ្ទង់10លេខ2នៅខ្ទង់100ទៅតាមខ្ទង់1រហូតទៅដល់អស់លេខបាទបន្តមកទៀតគឺយើងចាប់ផ្ដើមអានបាទហើយក៏យើងដឹងដែរថានៅថ្នាក់ឯកតាគឺយើងមានចំនួន3ខ្ទង់គឺខ្ទង់រាយខ្ទង់10ហើយនិងខ្ទង់100ហើយនៅថ្នាក់ពាន់នោះគឺយើងមានខ្ទង់ពាន់ខ្ទង់ម៉ឺននិងខ្ទង់សែនបាទថ្នាក់គឺមាន3ខ្ទង់បាទបងប្អូនហើយនៅថ្នាក់លាននេះនៅថ្នាក់លានគឺយើងមានតែមួយខ្ទង់ទេគឺមានតែខ្ទង់លានបាទអញ្ចឹងការអានចំនួនតាមថ្នាក់បាទតាមថ្នាក់អានចំនួននេះតាមថ្នាក់គឺយើងអានថា450លានបាទហើយបន្តមកដល់ថ្នាក់ពាន់គឺយើងអានថា567ពាន់អញ្ចឹង3ខ្ទង់យើងអានម្ដង3ខ្ទង់មួយថ្នាក់274ហើយអញ្ចឹងសរុបមកវិញយើងអានថា450លាន567,274បាទនេះគឺជាការអានតាមថ្នាក់អានតាមខ្ទង់ម្ដងអានតាមខ្ទង់គឺយើងអានតាមខ្ទង់នីមួយៗបាទអញ្ចឹងគឺ450លានអញ្ចឹង450លានដូចអានតាមថ្នាក់ដែរបងប្អូនពួកអីនៅថ្នាក់លានគឺមានតែមួយខ្ទង់ទេគឺខ្ទង់លានបាទហើយទីនេះគឺយើងអានថា567,274បាទនេះគឺជាការអានតាមខ្ទង់បាទអញ្ចឹងអានតាមខ្ទង់គឺយើងអានវាតាមខ្ទង់មួយមកបាទយើងមើលនៅឧទាហរណ៍ទី2ដល់គ្នាឧទាហរណ៍ទី2នេះគឺយើងដាក់បំពេញចំនួននេះទៅតាមតារាងរបស់យើងបាទតាមខ្ទង់នីមួយៗមកដើម្បីងាយស្រួលក្នុងការអាននេះគឺសម្រាប់ទៅលើអ្នកដែលមិនទាន់ចេះអានបាទនៅថ្ងៃនេះខ្ញុំសូមបើកពុម្ពវិទ្យាតិចនិយាយអំពីការសេចំនួនដល់គ្នាគឺរាល់3ខ្ទង់យើងដកឃ្លាម្ដងបាទអញ្ចឹងរាល់ពីខ្ទង់រាយទៅ3ខ្ទង់ដកខ្ទង់100យើងដកឃ្លាម្ដងបានតែសេដល់ខ្ទង់ពាន់ខ្ទង់ម៉ឺនខ្ទង់សែនទៅទៀតហើយបានដល់ខ្ទង់លានរាល់3ខ្ទង់គឺយើងដកម្ដង3ខ្ទង់វាដកម្ដងណាដើម្បីឲ្យសេបានត្រឹមត្រូវបាទអញ្ចឹងចំនួន3យើងមកបំពេញរួចរាល់ហើយយើងនឹងអានវាទាំងអស់គ្នាបាទគឺយើងអានតាមថ្នាក់មុនខ្ញុំអានថា679លានអញ្ចឹងគឺវានៅថ្នាក់លាន679លាន705,000អញ្ចឹងគឺ3ខ្ទង់នេះយើងអានម្ដងថា705,249បាទនេះគឺជាការអានតាមថ្នាក់បាទ679លាន705,249បាទបន្តទៀតគឺយើងអានតាមខ្ទង់បាទអានតាមខ្ទង់គឺនៅថ្នាក់លានគឺយើងអានដូចគ្នាទេដោយសារតែវានៅថ្នាក់លានគឺយើងមានតែមួយខ្ទង់ទេគឺខ្ទង់លានបាទអញ្ចឹង679លាន7សែនអញ្ចឹងគឺសម្រាប់លេខ0នេះគឺយើងអត់អានទេបាទដោយសារតែវាអត់មានតម្លៃអញ្ចឹងគឺ0នេះយើងអត់អានទេបាទអញ្ចឹងអាន5,000អញ្ចឹង7សែន5,249បាទនេះគឺជាការអានតាមខ្ទង់យើងអានថា679លាន7សែន5,249យើងមើល
នៅឧទាហរណ៍ទី3បាទឧទាហរណ៍ទី3នេះខ្ញុំដាក់លេខរៀងច្រើនបន្តិចដើម្បីអ្នកនរគ្នាស្វែងយល់ពីការអានលេខច្រើនបន្តទៅខាងមុខទៀតបាទលើសពី100លានដល់1000លានតែម្ដងបាទអញ្ចឹងលេខនេះគឺយើងអានថា2546លានគឺជាការអានតាមថ្នាក់ណាបងប្អូន2546លាន345,657បាទហើយយើងអានតាមខ្ទង់វិញគឺយើងអានថា2546លាន345,657បាទនេះគឺជាការអានតាមខ្ទង់និងការអានតាមថ្នាក់ដែលខ្ញុំជឿជាក់ថាអ្នកនរប្រកាសជាអាចស្វែងយល់បានអំពីការអានតាមខ្ទង់និងអានតាមថ្នាក់នេះហើយគឺយើងព្យាយាមដាក់លេខសម្រាប់ខ្លួនឯងអានឲ្យបានច្រើនដងបាទទើបធ្វើឲ្យចំណេះដឹងរបស់យើងធ្វើឲ្យយើងស្ទាត់ជំនាញនៅក្នុងការអានចំនួននេះបាទព្រោះការអានចំនួនក៏សំខាន់ដែរនៅក្នុងការសិក្សារបស់យើងបាទសូមអរគុណបាទ